សូមស្វាគមន៍ប្រិយមិត្តចូលមកកាន់ Channel Snipe Event ជួបជាមួយនឹងនាងខ្ញុំសាជាថ្មីនៅក្នុងកម្មវិធី8នាទីដើម្បីសុខភាពពីកម្មវិធី8នាទីដើម្បីសុខភាពតែងតែផ្ដល់ជូនលោកអ្នកនៅអត្ថបទព័ត៌មានល្អៗនិងមានប្រយោជន៍ដែលតាក់ទងទៅនឹងសុខភាពឬក៏សម្រស់នៅថ្ងៃនេះដែរនាងខ្ញុំសូមពំនាំនៅអត្ថបទមួយដែលមានចំណងជើងថាដំឡូងបារាំងពូកែខាងរបួសរយះដាច់សាច់តើដំឡូងបារាំងពូកែយ៉ាងណាខ្លះនោះសូមអញ្ជើញប្រិយមិត្តមកតាមដានសម្ដាប់ជាមួយនឹងនាងខ្ញុំដូចតទៅលោកអ្នកប្រកាសជាធ្លាប់បានស្គាល់រួចមកហើយពីរុក្ខជាតិមួយប្រភេទដែលមានឈ្មោះហៅថាដំឡូងបារាំងវាគឺជារុក្ខជាតិមួយប្រភេទដែលមានការពេញនិយមយ៉ាងខ្លាំងនៅក្នុងផ្ទះបាយប៉ុន្តែលោកអ្នកមិនបានដឹងទេថាដំឡូងបារាំងនេះគឺជាថ្នាំព្យាបាលរបួសបានទៀតផងនៅពេលលោកអ្នកដាច់រយះសាច់ប្រតិកម្មគីមីជីវសាស្ត្រដ៏ស្មុគស្មាញនឹងតបភ្ជាប់ស្នាមដាច់នោះវានឹងទៅជាសកម្មឬកោសិកាតបភ្ជាប់គ្នានឹងម៉ូលេគុលតូចៗរួមមានកោសិកាឈាមកោសិកាឈាមក្រហមភ្នាសកោសិកានិងផ្លាកែតមុននឹងលោកអ្នកទៅរកកន្លែងលក់ថ្នាំដើម្បីព្យាបាលរបួសយើងខ្ញុំសូមណែនាំរបស់មួយដែលលោកអ្នកបរិភោគរាល់ថ្ងៃតែមិនបានដឹងថាវាអាចព្យាបាលនៅរបួសដាច់សាច់បានលើសពីនេះវាបង្ការពីមេរោគទៀតផងដំឡូងបារាំងលោកអ្នកអាចនឹងគិតថាចម្លែកប៉ុន្តែយកដំឡូងបារាំងមកស្អំទាំងឆៅទៅនឹងមុខរបួសអាចកាត់បន្ថយការរលាកនិងបង្ការពីការឆ្លងមេរោគដើម្បីយកវាមកស្អំត្រូវកិនឲ្យម៉ត់ឬកំទេចវាឲ្យទៅជាដុំតូចៗដាក់នៅលើក្រណាត់ស្អាតមួយបន្ទាប់មកដាក់វាលើមុខរបួសក្របឲ្យជិតជាមួយនឹងបង់រុំហើយរុំផ្លាស្ទិកទុកចោលមួយយប់បន្ទាប់មកដោះចេញនៅពេលព្រឹកត្រូវប្រាកដថាលាងសម្អាតកន្លែងប៉ះពាល់ជាមួយនឹងទឹកអំបិលមុនពេលបិទវាម្ដងម្ដងចាប្រិយមិត្តជាទីមេត្រីអត្ថបទដែលមានចំណងជើងថាដំឡូងបារាំងជាឱសថពូកែខាងរយះដាច់សាច់ក៏បានឈានដល់ទីបញ្ចប់សូមលោកអ្នកទទួលបាននូវសុខភាពល្អសូមអរគុណដល់លោកអ្នកដែលតែងតែតាមដានស្ដាប់នៅក្នុងកម្មវិធី8នាទីដើម្បីសុខភាពនេះខ្ញុំនឹងខិតខំស្វែងរកនៅអត្ថបទព័ត៌មានល្អល្អដែលមានប្រយោជន៍មកជម្រាបជូនលោកអ្នកនៅពេលក្រោយទៀតសូមលោកអ្នកជួយ Like Share ឬក៏ Subscribe YouTube Channel ដើម្បីទទួលបាននូវអត្ថបទផ្សេងៗទៀតដែលទាក់ទងទៅនឹងសុខភាពឬក៏សម្រស់នៅពេលនេះដែរនេះខ្ញុំសូមអរគុណនិងសូមជម្រាបលា